ឧត្តមសេនីយ៍ត្រីតេងច័ណ័តអញ្ជ័យដឹកនាំកម្លាំងចូលល្បាតក្នុងក្រុងសៀមរាបតាមបម្រាមគោចររបស់រដ្ឋបាលខេត្តសៀមរាប ស្នងយកថ្ងៃទី16ខែកញ្ញាឆ្នាំ2021លោកឧត្តមសេនីយ៍ត្រីតេងច័ន្ទណាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តស៊ីមរៀបានដឹកនាំកម្លាំងចော့អនុវត្តលើបក្កយឬនីតិប្បញ្ញត្តិបក្កយទាំងឡាយណាដែលមិនអនុវត្តតាមច្បាប់ក្នុងការទប់ស្កាត់ការឆ្លងរីរ៉ីដានៃជំងឺកូវីដ -19 នៅក្នុងตำบลលឿងតំក្រុងស៊ីមរៀបន្ទាប់ពីរដ្ឋបាលខេត្តស៊ីមរៀបានចេញសេចក្តីសម្រេចលេខ154/21សសរចុះថ្ងៃទី11ខែ កញ្ញាឆ្នាំ2021ស្ដីពីការកំណត់ជាដំបានលឿងតំនៅក្នុងភូមិសាស្រ្តក្រុងសៀមរាបដើម្បីតបស្កាត់ការឆ្លងរីដៀដានៃជំងឺកូវីដ -19 នាងខ្ញុំសូមបັດសួនពីកម្មវិធីសមាគមសាប្រើមាន AEMSJ